បាទសួស្តីបងប្អូនអរគ្នាសូមជួបជាមួយនឹងលោកគ្រូបន្តទៀតបាទតកតងទៅនឹងបាទមេរៀនថ្មីមួយដែលបងប្អូនអរគ្នាខ្លះបានរៀនរួចហើយចំណែកឯអ្នកខ្លះទៀតមិនទាន់បានរៀនអញ្ចឹងថ្ងៃនេះលោកគ្រូនឹងមានការចែករំលែកទៅលើចំណេះដឹងមួយដែលជាមូលដ្ឋានគ្រឹះនៃវេយ្យាករណ៍ភាសាអង់គ្លេសផងដែរបាទអញ្ចឹងសូមយើងមើលទាំងអស់គ្នាបាទអញ្ចឹងយើងមើលនេះណាគឺនៅលើ slide លោកគ្រូនេះលោកគ្រូបានដាក់ចំណងជើងថា possessive adjectives possessive adjective បាទតើពាក្យនេះមានន័យយ៉ាងម៉េចបាទដូចលោកគ្រូបានដាក់ជាអក្សរខ្មែរឲ្យយើងអញ្ចឹងមានន័យគឺគុណនាមកម្មសិទ្ធិបាទអញ្ចឹងអ្វីទៅគឺជាគុណនាមកម្មសិទ្ធិណាតើគេប្រើប្រាស់វាយ៉ាងដូចម្ដេចណានៅក្នុងប្រយោគហើយពិសេសទៀតនោះគឺពាក្យអីខ្លះដែលយើងចាត់ទុកជា possessive adjective បាទកាលណាយើងបកថាគុណនាមកម្មសិទ្ធិបងប្អូននឹងប្រហែលជាយល់ហើយគឺជាប្រភេទគុណនាមមួយដែលបង្ហាញពីកម្មសិទ្ធិរបស់អ្នកណាម្នាក់ណាបាទហ្នឹងគេហៅថា possessive adjective បាទអញ្ចឹងសូមយើងមើលទាំងអស់គ្នាថាតើមានពាក្យអីខ្លះបាទទី1បាទគឺយើងឃើញហើយគឺเป็นពាក្យ my បាទបងប្អូនអរគ្នាប្រហែលជាបានដឹងបានឮក៏បានប្រើប្រាស់រួចហើយគឺពាក្យអូខេ my ណា my នេះយើងបកថារបស់ខ្ញុំបាទឬ my book គេសិភៅខ្ញុំ my computer សិភៅរបស់computer របស់ខ្ញុំបាទពាក្យ my ណាដាក់អីទៀតក៏បានដែរបាទចំណុចបន្តមកទៀតគឺពាក្យ your យើងអាន your បាទ your គឺយើងបកថារបស់អ្នកឧទាហរណ៍ថា your phone your money your money បាទនេះគឺរបស់ណារបស់ទូរស័ព្ទរបស់អ្នកលុយរបស់អ្នកបាទ your បាទអញ្ចឹង possessive adjective មួយទៀតដែលយើងត្រូវដឹងផងដែរនោះគឺនេះគឺ his បាទ his យើងបកថារបស់គាត់បាទគឺប្រើសម្រាប់មនុស្សប្រុសណា his okay and her បាទគឺបកថារបស់នាងប្រើសម្រាប់សម្គាល់កម្មសិទ្ធិឲ្យមនុស្សស្រីណានេះបង្ហាញពីកម្មសិទ្ធិមនុស្សស្រីបាទមនុស្សស្រីបាទបន្តមកទៀតគឺ its បាទ its នេះគឺបង្ហាញពីកម្មសិទ្ធិដែរគឺបង្ហាញពីវត្ថុឬក៏សត្វណាជាឯកវចនៈបាទ its បាទបកថារបស់វាបាទមាន s ណា its យើងហៅថា its បាទ possessive adjective របស់យើងបន្តទៀតគឺ our ដែលយើងបកថារបស់យើងណារបស់យើង our បាទជាអញ្ចឹងខាងក្រោយវាយើងដាក់ noun មកណាដើម្បីបង្ហាញពីកម្មសិទ្ធិបាទចុងក្រោយគឺ their បាទយើងអានថា their គឺរបស់ពួកគេណារបស់ពួកគេអញ្ចឹងនេះណាទាំងអស់ពាក្យទាំងអស់នេះគឺជាហៅថា possessive adjective ណាបាទពួកវាប្រើប្រាស់នេះគឺយើងត្រូវដាក់វានៅពីមុខ noun ណាដើម្បីឲ្យវាបញ្ជាក់ឲ្យ noun ហ្នឹងទៅហើយក៏វាបង្ហាញអំពីកម្មសិទ្ធិរបស់ noun ហ្នឹងផងដែរណាបាទគឺមានពាក្យទាំងអស់ហ្នឹងអញ្ចឹងយើងក៏លេខទៅមើលការប្រើប្រាស់នឹងជាឧទាហរណ៍នៅក្នុងប្រយោគវិញណាបាទថាតើមានអីខ្លះអញ្ចឹងយើងមើល example បាទ example ទី1បាទគឺចេញមកហើយគឺ where's my books where's my book គេ where's my book គេ my ជាចង់សួរថាសិភៅនេះនៅនៅបញ្ជាក់ឲ្យគឺ book អញ្ចឹងមានន័យថា book នេះណាបង្ហាញពីកម្មសិទ្ធិមិនមែនសិភៅហ្នឹងមិនមែនសិភៅរបស់អ្នកណាម្នាក់ផ្សេងទេគឺជាសិភៅរបស់ខ្ញុំអញ្ចឹងខ្ញុំចង់សួរថាសិភៅរបស់ខ្ញុំនៅឯណាណា where's my book អញ្ចឹងទៅណាសិភៅរបស់ខ្ញុំនៅឯណាណាបាទយើងអាចឆ្លើយបានណាថា where's my book គេសិភៅរបស់ខ្ញុំនៅឯណាយើងឆ្លើយទៅបាទនេះលោកគ្រូអត់បានបង្ហាញចម្លើយទេគ្រាន់តែជាការឧទាហរណ៍លើការបង្កើតសំណួរណាឧទាហរណ៍នេះគឺជាទម្រង់សំណួរណាយើងអាចធ្វើ
សរសេរនៅក្នុងប្រយោគជាប្រយោគស្របក៏បានបដិសេធក៏បានបាទអ្វីក៏បានដែរណាកាលអីក៏បានដែរអត់បញ្ហាបាទអញ្ចឹងបន្តមួយទៀតគឺពាក្យ your ឧទាហរណ៍ថា what's your name ណា what's your name ឈ្មោះរបស់អ្នកមានឈ្មោះអីបាទអញ្ចឹង what apostrophe s នេះគឺមកពីពាក្យ what is ណាយើងអានថា what's your name ណាឈ្មោះហ្នឹងមិនមែនឈ្មោះរបស់ខ្ញុំឬរបស់គាត់ទេគឺឈ្មោះរបស់អ្នកចង់សួរឈ្មោះរបស់អ្នកណាគឺបង្ហាញពីកម្មសិទ្ធិថាជារបស់អ្នកណាគឺអាហ្នឹងគេឲ្យឈ្មោះថាជា possessive adjective ឯងបាទបន្តទៀតគឺ his ជាងដឹងហើយគេ what គេ sorry who his sister គេ who is his sister who his sister គេ who's his sister អញ្ចឹង clear នេះគឺ whose apostrophe អីមានថាអ្នកណាអញ្ចឹងមានថាតើបងប្អូនស្រីរបស់គាត់នោះបាទបងប្អូនស្រីរបស់គាត់ហ្នឹងគឺជាអ្នកណាគេបាទគេចង់សួរអញ្ចឹងគេ his នេះគឺយើងប្រើប្រាស់សម្រាប់ស្គាល់ទៅលើមនុស្សប្រុសណាកម្មសិទ្ធិរបស់មនុស្សប្រុសអញ្ចឹងចង់ថានេះគេថាបងប្អូនស្រីរបស់គាត់ហ្នឹងពីណាគេណាអញ្ចឹងមានថាយើងប្រើពាក្យ his បាទបន្តមកទៀតគឺ how old is her brother how old is her brother អញ្ចឹង how old នេះយើងធ្លាប់បានរៀនហើយមានន័យថាគឺសួររកអាយុណាអញ្ចឹងតើនេះបងប្អូនប្រុសរបស់នាងនេះមានអាយុប្រហែលអញ្ចឹង her នេះគឺជាកម្មសិទ្ធិឲ្យបងប្អូនប្រុសនេះមិនមែនបងប្អូនប្រុសរបស់ខ្ញុំរបស់គាត់របស់អ្នកទេគឺរបស់នាងណាអាយុប្រហែលគេចង់សួរអញ្ចឹងណានឹងបង្ហាញពីកម្មសិទ្ធិបាទបន្តមកទៀតគឺឧទាហរណ៍ថា I have a pet its favorite food is fish បាទមានន័យថាខ្ញុំបាទមានគេ a pet ណាគឺសត្វសម្រាប់យើងចិញ្ចឹមកំសាន្តណាគឺចិញ្ចឹមលេងចឹងសម្រាប់ការកំសាន្តហើយ its it នេះគឺ its favorite food is fish ចឹងណា noun របស់វានៅខាងក្រោយវាគឺ favorite food អញ្ចឹង favorite food ហ្នឹងមិនមែន favorite food របស់អ្នកណាទេគឺ favorite food របស់ it ហ្នឹងគឺ it ហ្នឹងគឺ petness ណាបាទគឺ fish អញ្ចឹងគឺ it គឺប្រើបង្ហាញពីកម្មសិទ្ធិណាបង្ហាញពីកម្មសិទ្ធិថាមក food នេះជារបស់អ្នកណាគេបាទគឺរបស់នៅក្នុងឧទាហរណ៍ហ្នឹងគឺរបស់ pet នេះរបស់សត្វដែលយើងចឹងទៅឯណា it's អញ្ចឹងយើងបកទៅអូខេ I have a pet មានថាខ្ញុំមានសត្វចិញ្ចឹមសម្រាប់កំសាន្តមួយក្បាល its favorite food បាទ favorite ហ្នឹងគឺដែលជាទីពេញចិត្តអញ្ចឹងនេះមហូបដែលជាទីពេញចិត្តរបស់វាគឺត្រីបាទបន្តទៀតគឺតកតងទៅនឹង our for example this is our house so our house is a noun នេះគឺជា noun មួយនេះគឺផ្ទះបើយើងបកថាផ្ទះនេះមិនមែនផ្ទះរបស់អ្នកណាទេគឺបង្ហាញពីកម្មសិទ្ធិគេប្រើ possessive adjective មួយគឺ our គឺរបស់យើងណាគឺរបស់យើងតែម្ដងនេះគឺជាផ្ទះរបស់យើងអូខេបាទប្រយោគចុងក្រោយនៃ example ទៅលើ possessive adjective គឺ they come from England so their languages are English ពួកគេមកពីប្រទេសអង់គ្លេសដូច្នេះភាសារបស់ពួកគេគឺជាភាសាអង់គ្លេសអញ្ចឹង they ណា noun របស់វាគឺ noun នេះគឺ languages អញ្ចឹងភាសានេះមិនមែនភាសារបស់ពីណាទេគឺភាសារបស់ពួកគេនេះពួកគេគឺមកពីប្រទេសអង់គ្លេសអញ្ចឹងយើងប្រើពី they ណាបង្ហាញពីកម្មសិទ្ធិបាទនេះគឺជាឧទាហរណ៍ខ្លះណាទៅលើ positive adjective បាទអញ្ចឹងសង្ឃឹមថាបងប្អូនអាចនឹងយល់បានខ្លះទាក់ទងជាមួយនឹង possessive adjective ណានឹងការបកប្រែនិងការប្រើប្រាស់វានៅក្នុងប្រយោគអញ្ចឹងដើម្បីឲ្យរត់តែច្បាស់ទៀតយើងមានលំហាត់ practice ខាងក្រោមណាគឺ practice មើលតើយើងចេះបានប៉ុណ្ណាយើងមើលគេដាក់ថាបាទ practice បាទនេះគឺជាលំហាត់ practice យើងមានប៉ុណ្ណេះប្រយោគ
và chẳng dừng nhá xong mở ọc này và đấy nó sẽ không thay dừng mở khơi mở ọc này hái và sẽ thông định máu và chẳng dừng mở nữa thì cứ practice complete the sentences with possessive adjectives và cái đoạn word cứ complete nó bằng bánhประโยคtiếngนี้chỉ muốn nó possessive adjective mà lại chúng mớiประโยคcái this is computer I love it so much ok chẳng ta năng dừng pra và possessive adjective mùi này dừng kịch bằng ọc nhé chẳng dừng từ pra chỉ mùi năng biết this is my okay this is my computers I love it so much okay next sentence these are books okay you read them every night okay these are books you read them every night so we complete with okay sorry read your right okay your your books okay your books okay so these are your books you read them every night okay an example I don't like him okay and brother they are so rude okay okay gonna him and his okay so we complete with his okay so we complete with his brother they are so rude right okay and the example so the next one okay I like her and okay I like her and okay they are so generous okay I like her sorry okay I like her and okay and her mother okay and like her and mother okay in law right okay I like her and mother-in-law okay sorry so I have okay so they are so generous so we complete with her right okay and next okay so next wait okay next it is my cat's name Mio right so we use with okay possessive adjective is it's okay so we use with it's yeah sorry so it right so it's okay its name right its name is Mio right so it is the possessive adjective right okay we enjoy learning English with so we can say with our right with our teacher okay with our teacher and the last one they are interesting animal and what they we use with okay they are so we can say they okay they right sorry okay so they name okay so we should name right so they names too so và tương tự on ấy cứ chỉ cái hai practice đó dừng ảnh riêng practice bán nơi chỉ môi nâng làm hạt sinh tiết và sân dừng trong bàn đó và sân khâm ta ôn ọc ni dối lưng mì đi và xong chỉ sấy đó ôn và sân chỉ miền bành hàng coach pro học ở thì xong chỉ sấy và bàn tay được sân khâm ta ôn ni nâng tụ bàn nơi chân này bên đây mình phải cho đi được không lại vậy chân mình tập phần năng kế và xong